បងប្អូនប្រិយមិត្តទស្សនិកជនស្របពេលដែលពិភពលោករបស់យើងកំពុងតែច្របូកច្របល់ដោយសារតែការរាំងស្ទះនៃការផ្គត់ផ្គង់ប្រេងដែលនាំឲ្យប្រេងឡើងថ្លៃយ៉ាងកប់ពពកដែលបានបង្កចលាចលពេញទីផ្សារប្រេងសកលលោកដោយសារតែអ៊ីរ៉ង់បិទច្រកសមុទ្រហូមូដែលរហូតដល់ប្រមាណជា20%នៃប្រេងពិភពលោកត្រូវដឹកឆ្លងកាត់ច្រកសមុទ្រមួយនេះតើអ្នកដឹងទេថាប្រទេសណាខ្លះដែលជាប់ឈ្មោះជាប្រទេសកំពូលទាំង10ដែលមានប្រេងបម្រុងច្រើនជាងគេបំផុតនៅលើពិភពលោកវាជាការពិតណាស់បាននិយាយពីសេដ្ឋកិច្ចនិងយោធាសហរដ្ឋអាមេរិកគឺលេខ1ច្បាស់ណាស់ពលគឺជាមហាអំណាចសេដ្ឋកិច្ចនិងមហាអំណាចយោធាធំបំផុតទី1នៅក្នុងលោកក៏ប៉ុន្តែបាននិយាយពីប្រេងបម្រុងវិញគឺអាមេរិកជាប់ចំណាត់ថ្នាក់លេខ10ឯណោះពលគឺនៅបាតតារាងវិញក្នុងចំណោមប្រទេសកំពូលទាំង10ដែលមានប្រេងបម្រុងច្រើនជាងគេបំផុតនៅលើពិភពលោកទីភ្នាក់ងារសារព័ត៌មាន Reuters បានចុះផ្សាយកាលពីថ្ងៃទី6ខែមីនាឆ្នាំ2026កន្លងទៅថាដោយផ្អែកទៅលើទិន្នន័យរបស់អង្គការប្រេង OPEC សម្រាប់ឆ្នាំ2024ដែលទើបតែចេញផ្សាយនៅថ្ងៃទី5ខែមីនាឆ្នាំ2026នេះថាប្រទេសកំពូលទាំង10ដែលមានប្រេងបម្រុងច្រើនជាងគេបំផុតនៅលើពិភពលោកនេះរួមមានដូចខាងក្រោមចំណាត់ថ្នាក់លេខ10សហរដ្ឋអាមេរិកដែលមានប្រេងបម្រុង45,000 លានបារ៉ែលចំណាត់ថ្នាក់លេខ9ប្រទេសលីប៊ីមានប្រេងបម្រុង48,400 លានបារ៉ែលចំណាត់ថ្នាក់លេខ8ប្រទេសរុស្ស៊ីមានប្រេងបម្រុង80,000 លានបារ៉ែលចំណាត់ថ្នាក់លេខ7ប្រទេសគុយវ៉ែតដែលមានប្រេងបម្រុង101.5,000 លានបារ៉ែលចំណាត់ថ្នាក់លេខ6ប្រទេសអេមីរ៉ាតអារ៉ាប់រួមដែលមានប្រេងបម្រុង113,000 លានបារ៉ែលចំណាត់ថ្នាក់លេខ5ប្រទេសអ៊ីរ៉ាក់មានប្រេងបម្រុង145,000 លានបារ៉ែលចំណាត់ថ្នាក់លេខ4ប្រទេសកាណាដាមានប្រេងបម្រុង171,000 លានបារ៉ែលចំណាត់ថ្នាក់លេខ3ប្រទេសអ៊ីរ៉ង់មានប្រេងបម្រុង208,600 លានបារ៉ែលចំណាត់ថ្នាក់លេខ2ប្រទេសអារ៉ាប៊ីសាអូឌីតមានប្រេងបម្រុង267,200 លានបារ៉ែលនិងចំណាត់ថ្នាក់លេខ1ប្រទេសវេណេស៊ុយអេឡាដែលមានប្រេងបម្រុងរហូតដល់303,200 លានបារ៉ែលឯណោះ